ในไงที่ดับมูลคามีนี้กันนองตัวนี้สมาคมขมายกัมพูชีกล้ามดับใบสัตว์มนุษย์หนึ่งอภิวัตรรวมสหการจมวยองค์การจำนวนปีเตี้ยบานเรียบจำเวทีการมุ้ยได้ปิดกิจกรรมเปลี่ยนสันติเพียบตีกรองปารีกรองประเทศนบัตขมายกัมพูชีกล้ามดับใบสันติเพียบการเรียบจำเวทีการนี้นองกบมน้องเลสตุยอเมริกาควอนเตอร์หนึ่งกายโยดังดอยโปรคมายกล้ามปิดกิจกรรมเปลี่ยนสันติเพียบนักตรีได้สันติเพียบได้ทราบจวบจมวยกัมพูชีกล้ามรวมแต่งกายช่วยซับไซด์เอาประจุโปรคมายกรุบรูปจองจำนังสควอปีด
ជាមួយនឹងអង្គការជំនួនពីរទៀតគឺអង្គការយុវជនសន្តិភាពនិងអង្គការវិទ្យាស្ថានសន្តិភាពកម្ពុជានៅថ្ងៃទី11មីនាឆ្នាំ2017បានរៀបចំវេទិកាមួយស្ដីពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស ក្រុមប្រធានបតខ្មែរកម្ពុជាក្រោមដើម្បីសន្តិភាពនៅទីស្នាក់ការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនៅអភិវឌ្ឍស្ថិតនៅសហគមន៍បុរីប្រេនកោសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញលោកស៊ុនជុំជួនប្រធានបណ្ដាញយុវជនខ្មែរកម្ពុជាក្រោមនិងជានាយកកម្មវិធីនៃសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍបានលើកឡើងនៅក្នុងវេទិកានោះថាការផ្ដាំគំនិតនេះ ធ្វើឡើងក្នុងគោលបំណងលើកស្ទួយឲ្យមានការគ្រប់គ្រងនិងការយល់ដឹងដល់ពលរដ្ឋខ្មែរក្រោមពីកិច្ចព្រមព្រៀងសន្តិភាពនិងទ្រឹស្ដីសន្តិភាពដែលផ្សារភ្ជាប់ជាមួយកម្ពុជាក្រោមក្រៅពីផ្សព្វផ្សាយពីសារៈសំខាន់នឹងគុណតម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវេទិកាមួយនេះក៏បានដាក់បង្ហាញការតាំងពិព័រណ៍ស្ដីពីការយល់ដឹងកិច្ចព្រមព្រៀងសន្តិភាព រួមទាំងការចាក់បញ្ចាំងវីដេអូឯកសារដោយបានសម្ភាសន៍ក្រុមអ្នកពាក់ព័ន្ធដែលបានចូលរួមប្រដូចផ្ដើមឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសផងកិត្តមកដល់ពេលនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានអាយុកាល25មកហើយពលគឺកាលពីថ្ងៃទី21ខែតុលាឆ្នាំ1996កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានចុះហត្ថលេខាដោយមានការចូលរួមពីអគ្គលេខាធិការនៃអង្គការសហប្រជាជាតិ ប្រមុខការទូតនៃប្រទេសចំនួន11និងភាគីខ្មែរទាំង4ភាគីរួមមាន1ភាគីរបស់អតីតព្រះមហាក្សត្ររណសីហនុ2ភាគីអ្នកជាតិនិយមរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែររបស់លោកតាសឺនសាង3ភាគីខ្មែរក្រហមរបស់ពលពត និងបួនភាគីរដ្ឋកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសឺនសុបែអ៊ូដំប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាកូនប្រុសរបស់លោកសឺនសានដែលមនុស្សជាច្រើនស្គាល់ថាជាពូជពងអ្នកស្នេហាជាតិហើយក៏ជាភាគីមួយនៃកិច្ចព្រមព្រៀងក្រុងប៉ារីសផងនោះបានឡើងធ្វើបទអន្តរាគមន៍ដោយរំលឹកពីកិច្ចខិតខំប្រឹងប្រែងមួយចំនួនដែលធ្វើឡើងមុននឹងភាគីជម្លោះនយោបាយកម្ពុជាទាំងបួនភាគីបានចូលតក ចរចាដើម្បីចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនាថ្ងៃទី21តុលាឆ្នាំ1991តទៅនឹងប្រធានបទទ្រឹស្ដីសន្តិភាពនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសផ្សារភ្ជាប់ជាមួយកម្ពុជាក្រោមលោកសឺនសុបែលើកឡើងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមិនមានពាក់ព័ន្ធនឹងគ្មានគុណតម្លៃចំពោះពលរដ្ឋខ្មែរក្រោមឡើយលោកបានមានប្រសាសន៍ដោយបញ្ជាក់ថាខ្មែរក្រោមដែលត្រូវការសិទ្ធិសម្រេចវាសនាខ្លួនដោ
ចូលរួមជាមួយចលនាណាដែលតស៊ូដោយសន្តិវិធីនិងអហិង្សាក្នុងនោះមានសហព័ន្ធខ្មែរកម្ពុជាក្រោមជាដើមដែលបច្ចុប្បន្នកំពុងធ្វើសកម្មភាពនៅលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅក្នុងស្រុក បងប្អូនខ្មែរក្រោមបានធ្វើច្រើនទាំងអ្វីៗដែលព្រះអង្គនិងបងប្អូនទៀនទៀតខ្មែរក្រោមនឹងបានពុះពៀការពារសិទ្ធិមនុស្សហើយបងប្អូនខ្មែរក្រោមទាំងនៅសហរដ្ឋអាមេរិកដែលគេចូលទៅក្នុងអង្គការសហជាតិដែរហ្នឹងអានឹងគេពុះពៀច្រើននាំឲ្យអន្តរជាតិគេយកចិត្តទុកដាក់អានឹងដែលយើងត្រូវបំពេញកំឈប់កំឈរលើកបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្រោមហ្នឹងអានឹងជាតួនាទីរបស់យើងវាមិននៅក្នុងក្របខ័ណ្ឌកិច្ចព្រមព្រ
គូរំលឹកថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះបាននាំឲ្យកម្ពុជារៀបចំការបោះឆ្នោតជាតិនៅឆ្នាំ1993ជាថ្ងៃដែលបាននាំមកនៅលទ្ធិប្រជាធិបតេយ្យសន្តិភាពការផ្សព្វផ្សាយបង្រួបបង្រួមជាតិឯកភាពជាតិអធិបតេយ្យភាពឯករាជ្យភាពអព្យាក្រឹតភាពនិងបូរណភាពទឹកដីកម្ពុជាសម្រាប់ខ្មែរគ្រប់ជំនាន់ ចាស់លំដាប់តទៅនេះនាងខ្ញុំថាច់មេតាលោកស៊ឿនថៃធុននិងនាងស៊ឿនចិន្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិជននតាប្រវេសអាចស្នាក់នៅអចិន្ត្រៃយ៍នៅកម្ពុជាដោយបងប្រាក់20,000រៀលមានការបែកធ្លាយមួយលើបណ្ដាសង្គមដែលបញ្ជាក់ថាអាញាធរកម្ពុជាបានផ្ដល់ប័ណ្ណស្នាក់នៅអចិន្ត្រៃយ៍ឲ្យជនបរទេសជនជាតិវៀតណាមស្នាក់នៅក្នុងប្រទេសកម្ពុជាដោយត្រូវបងប្រាក់20,000រៀលឬ$60 សហរដ្ឋ
ប្រធានគណៈបក្សសង្គ្រោះជាតិដែលបានបង្ហោះជាសាធារណៈនៅថ្ងៃអាទិត្យម្សិលមិញនេះខ្លឹមសារនៃបានស្នាក់នៅនេះសរសេរថានាយកដ្ឋានផែនការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបង្កាន់ដៃទទួលយកបានស្នាក់នៅអចិន្ត្រៃយ៍សម្រាប់ជនអន្តរប្រវេសន៍ដែលបង្កាន់ដៃនេះធ្វើឡើងនៅថ្ងៃទី9ខែមីនាឆ្នាំ2016លោកសំរងស៊ីសរសេរនៅលើ Facebook របស់លោកដោយមានសរសេរដូចនេះថាជនអន្តរប្រវេសន៍វៀតណាមចំណាយតែ២៥ម៉ឺនរៀលតែប៉ុណ្ណោះអាចប្តូរនៅបានរស់នៅអចិន្ត្រៃយ៍នៅកម្ពុជាបានលោកងាវកឹមជៀងអ្នកតំណាងរាស្ត្របណ្ឌលកំពង់ឆ្នាំងបានធ្វើបទសម្ភាសន៍ជាមួយជនអន្តរប្រវេសន៍វៀតណាមដែលរស់នៅលើទឹកដីខេត្តកំពង់ឆ្នាំងលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបាននិយាយថាដោយសារតែច្បាប់អន្តរប្រវេសន៍ទើបរដ្ឋាភិបាលអនុវត្តដូចនេះលោកថាអ្
ចំណែកឯការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនិងការចូលរួមពីសំណាក់ប្រជាជនក្នុងការប្រមូលព័ត៌មានគឺមានលក្ខណៈច្រើនយ៉ាងដែលអាចធ្វើឲ្យការតស៊ូមតិមានលក្ខណៈកំមៀនការចេញបាន់ដូចនេះដែរតែសំខាន់ប្រសិទ្ធភាពនៃការគ្រប់គ្រងថាតើការផ្ដោតបាននេះផ្អែកលើលក្ខណៈជនអន្តោប្រវេសន៍នោះបានត្រឹមត្រូវប៉ុណ្ណា លោកកថាអ្វីដែលមានការព្រួយបារម្ភនោះគឺការទទួលអធិពលរបស់ជនអន្តោប្រវេសន៍នោះមកលើប្រទេសកម្ពុជាតើតន្ត្រឹងនេះมันមានប្រភពណាមួយបញ្ជាក់ការផ្ដល់បានឲ្យជនបរទេសនោះមានរយៈពេលប៉ុន្មានខែឬប៉ុន្មានឆ្នាំនោះទេយ៉ាងណាក៏ដោយតាមរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិថ្មីៗនេះបានឲ្យដឹងថាអាជ្ញាធរកម្ពុជាបានចាប់បញ្ជូនពលរដ្ឋវៀតណាមជាច្រើនពាន់នាក់ទៅប្រទេសកំណើតពួកគេវិញ ដោយសារពួកនោះមករស់នៅនិងធ្វើការនៅកម្ពុជាដោយខុសច្បាប់តាមរបាយការណ៍របស់ក្រសួងមហាផ្ទៃពលរដ្ឋវៀតណាមមករស់នៅកម្ពុជាមានជាង16ម៉ឺននាក់តែបកប្រឆាំងថាមានចិត្តមួយលាននាក់កម្ពុជាមានច្បាប់ចំនួន2ដើម្បីគ្រប់គ្រងជនបរទេសឬជនអន្តោប្រវេសន៍គឺច្បាប់អន្តោប្រវេសន៍និងច្បាប់សញ្ជាតិ Việt Nam tiêm tia ở chân cho bên chùa nhiều vía cho đồng bọn chim lô xa mặt chân khang tự bụng. Việt Nam ban tiêm tia ở chân cho bên chùa nhiều vía gầm sang rập bạc luôn cho tất cả đồng bọn xa mặt chân khang tự bụng đã cầm bông bật tinh bật tống mân toàn đạch sạch nơi lời. Chân tay bên chùa nhiều vía rập bạc luôn tất cả đồng bọn có Paracel đã tiêm tia ở Việt Nam nâng Philippines đang bày bật chát bí cầm sát rập bạc luôn lên đồng bọn lô xa mặt đồng bọn miền nhược nỉ. Bà tỏ chê bật tế tiêm tia ở tế, prap chân bật đăng khai bật đăng tiết ôi bật chập sạc mập hiệp ní, cơ hạt đòi. រដ្ឋាភិបាលក្រុងហាណយបង្ហាញចំហចំទាស់ដាច់ខាតជុំវិញសកម្មភាពរបស់ចិនដែលបញ្ជូននាវាទៅកាន់ប្រជុំកោះមានចំនួនក្នុងសមត្ថចិនខាងត្បូងកាលពីដើមខែមីនានាវាកំសាន្តមកគ្រឿងរបស់ចិនបន្ទុកមនុស្សច្រើនជាង200នាក់បានធ្វើដំណើរទៅកាន់ប្រជុំកោះប៉ារ៉ាសែលដែលជាទាំងចិនវៀតណាមហ្វីលីពីននិងប្រទេសមួយចំនួនទៀតទាមទារជាកម្មសិទ្ធិរបស់ខ្លួននោះអ្នកនាំពាក្យក្រសួងការពារប្រទេសវៀតណាមលេហៃបិនបានប្រាប់អ្នកក្រេការព័ត
ក៏ដូចជាច្បាប់អន្តរជាតិជាដើមក្រុងហាណយក៏ទទួលឲ្យក្រុងប៉េកាំងបញ្ចប់សកម្មភាពបែបនេះជាបន្ទាន់និងមន្ត្រីធ្វើសកម្មភាពបែបនេះទៀតឡើយប្រោះវាបៀនទឹកដីវៀតណាមក្រុងប៉េកាំងទាមទារតំបន់សមុទ្រចិនខាងត្បូងនេះស្ទើរទាំងស្រុងទៅហើយខណៈប្រទេសខ្លះទៀតដូចជាប្រទេសវៀតណាមម៉ាឡេស៊ីហ្វីលីពីនប្រ៊ុយណេនិងកោះតៃវ៉ាន់ជាដើមក៏ទាមទារតំបន់គ្រប់គ្រងដោយគ្នា ខុសគ្នាតែទំហំនិងទីតាំងប៉ុណ្ណោះប្រទេសទាំងនោះបានបង្កើតវត្តមានជនស៊ីវិលតាមបណ្ដាកោះនានាដើម្បីបញ្ជាក់ពីកម្មសិទ្ធិរៀងៗខ្លួន
ក្នុងនាមជាមហាអំណាចចិនបានបញ្ជូននាវាកំសាន្តជាច្រើនលើកទៅកាន់ប្រជុំកោះប៉ារ៉ាសែលមានចំនួននេះលើពីនេះចិនក៏បានបន្ថែមលួនកសាងកោះសេប៉ានិមិត្តជាច្រើនក្នុងតំបន់នេះនិងបានសាងសង់មូលដ្ឋានយោធាក៏ដូចជាពង្រីសពាវុធជាច្រើនទៀតផងសកម្មភាពយោធាពាណិជ្ជកម្មរបស់ចិន នៅតំបន់មានចំនួននេះបង្កជាការប្រយុទ្ធបារម្ភយ៉ាងខ្លាំងទាំងប្រទេសក្នុងតំបន់និងមហាអំណាចខាងក្រៅអាមេរិកជប៉ុននិងអូស្ត្រាលីតែងចេញមុខប្រាប់ចិនឲ្យបញ្ឈប់សកម្មភាពយោធាក្នុងតំបន់នេះប្រអាចឈានដល់ការបង្កចំនួនមិនខានយ៉ាងណាមិញដោយសពមួយដងក្រុងប៉េកាំងតែងតែអះអាងថាចិនមិនមានចំនួនអធិបតេយ្យលើតំបន់ដែលចិនកំពុងតែធ្វើសកម្មភាពនានាដែលរួមទាំងការដំឡើងសម្ភារៈយោធាផងដែរនោះ ដែលមិនពាក់ព័ន្ធចម្លោះអយក្រុបការប្រឹងប្រែងដោះស្រាយបញ្ហារបស់ប្រទេសក្នុងតំបន់ជាពិសេសនោះអាស៊ាននិងចិនម៉ាឡេស៊ីប្រាប់កូរ៉េខាងជើងធានាសុវត្ថិភាពពលរដ្ឋរបស់ខ្លួនកូឡាឡាំពួរថានាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីលោកណាជីបរ៉ាហ្សាក់បាននិយាយការពីថ្ងៃអាទិត្យទី12មីនាថាលោកបដិញ្ញាធានាសុវត្ថិភាពប្រជាជនម៉ាឡេស៊ីប្រាំបួននាក់ដែលកំពុងជាប់នៅកូរ៉េខាងជើងដោយបានព្រមានទីក្រុង
ទីពីរគឺការទូតរវាងប្រទេសអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតមួយនេះបានកើតឡើងដោយសារតែលោកគីមចុងណាំបងប្រុសលោកគីមចុងអ៊ុន មេដឹកនាំកូរ៉េខាងជើងត្រូវបានសម្លាប់ដោយការដាក់ថ្នាំបំពុលដោយត្រូវគេចោទថាជាទង្វើរបស់ភ្នាក់ងារចារកម្មកូរ៉េខាងជើងដែលករណីនេះក្រុងកូឡាឡាំពួរបដិសេធមិនប្រគល់សាកសពឲ្យទីក្រុងព្យុងយ៉ាងដោយសាររឿងនេះហើយកូរ៉េខាងជើងបានចេញបំរាមហាមឃាត់មិនឲ្យប្រជាជនម៉ាឡេស៊ីដែលនៅក្នុងប្រទេសកូរ៉េខាងជើងចាកចេញពីប្រទេសនេះឡើយដោយត្រូវរងចាំដំណោះស្រាយថ្មីកើតឡើង ការពីថ្ងៃម្សិលមិញប្រទេសម៉ាឡេស៊ីបាននិយាយថាបើគ្រួសារផ្ទាល់របស់លោកគីមចុងណាំមិនមកទទួលសាកសពទេគឺសាកសពនេះត្រូវបញ្ចុះនៅប្រទេសម៉ាឡេស៊ីលោកស្រីប៉ាក់ចាក់ចេញពីពលមានប្រធាននាយដ្ឋបតីដោយការសំទោសជនរមជាតិលោកស្រីប៉ាក់គុនហេប្រធាននាយដ្ឋបតីដែលត្រូវបានតឡាការធម្មនុញ្ញបង្កប់ឲ្យចាក់ចេញពីតំណែងបានចាក់ចេញពីពលមានប្រធាននាយដ្ឋបតីហើយកាលពីយប់ថ្ងៃអាទិត្យទី12មីនា ដោយលោកស្រីមានភាពតក់ស្លុតនិងសម្រាប់ទឹកភ្នែកហើយពលពីកចង់ក្រោយសំទោសជនរមជាតិដែលលោកស្រីមិនអាចបំពេញការតាបកិច្ចជាប្រធាននាយកទេពតីបានល្អលោកស្រីប៉ាក់ត្រូវបានគេរាយការណ៍មកថាបានទៅដល់លំនៅឋានរបស់លោកស្រីវិញហើយដែលស្ថិតនៅភាគខាងត្បូងនៃទីក្រុងសេអ៊ុលដែលនៅពេលនោះមានអ្នកគ្រប់គ្រងលោកស្រីបានទៅទទួលលោកស្រីរាប់ពាន់នាក់ដែលគេម្នាក់ៗបង្ហាញភាពក្តុកក្តួលក្នុងអារម្មណ៍ក្រៃលែង ដោយសារការខកចិត្តចំពោះលោកស្រីដែលជាប់រឿងក្តីអំពើសោកប៉ាន់និងបំពានអំណាចរដ្ឋនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកស្រីប៉ាក់គុនហេដែលសរសេរយ៉ាងខ្លីបំផុតបានរៀបរាប់ថាតបបីកំណុំខ្ញុំចេញក៏ដោយតែខ្ញុំជឿថាសច្ចធម៌និងប្រកលឲ្យខ្ញុំវិញតែយ៉ាងណាខ្ញុំសូមអភ័យទោះបងប្អូនដែលគ្រប់គ្រងខ្ញុំហើយខ្ញុំមិនអាចបំពេញការតាបកិច្ចជាប្រធាននាយកទេពតីបានទៀតលោកស្រីប៉ាក់គុនហេបានបាត់បង់អភ័យឯកសិទ្ធជ
ការទទួលប្រាក់សំណូកនិងបំពេញអំណាចរដ្ឋអ្វីដែលនាំឲ្យលោកស្រីប៉ាក់មានរឿងអាស្រូវដូចនេះដោយសារតែស្ត្រីម្នាក់ដែលមិនភ័ក្រចេះស្និទ្ធរបស់លោកស្រីគឺលោកស្រីឆយសុនស៊ីលបានប្រើប្រាស់ទូរទស្សន៍របស់លោកស្រីប៉ាក់ដើម្បីឲ្យគេប្រាក់មូលនិធិមនុស្សធម៌ហើយប្រព្រឹត្តអំពើពុករលួយក្នុងសំណុំរឿងនេះនាំឲ្យប្រធានក្រុមហ៊ុនសាំសុងម្នាក់ត្រូវបានចាប់ខ្លួនពីបទប្រព្រឹត្តប្រាក់សំណូកឲ្យលោកស្រីឆ
9ខែឧសភាលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសំឡេងកម្ពុជាក្រោមលោកសឿនសុភាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាកូនប្រុសរបស់សម្តេចបវរសេដ្ឋាធិបតីសឿនសាន
ការពីថ្ងៃទី11ខែមីនាបានចូលរួមធ្វើជាវាគ្មិនក្នុងវេទិកាមួយដែលរៀបចំដោយសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍស្ដីពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្រោមប្រធានបទខ្មែរកម្ពុជាក្រោមដើម្បីសន្តិភាពចាស់តទៅនេះវិទ្យុសម្លេងកម្ពុជាក្រោមសូមលើកយកបទអន្តរកម្មរបស់លោកមកជម្រាបជូនលោកអ្នកស្ដាប់ដោយតទៅ ลงประเทศนี้ตั้งแต่มีแต่ห้องได้เชื่อมแห่ได้รูปบ่อปกใสปงเชียวเข็ดนะน้องเรื่องใกล้กรุงเวียนปารีนั้นโดยก็เวียดมันดังประมาณบานจึงเป็ดนั่งจึงเรียบรวยจากหายนั้นมันแต่ตอนใกล้กรุงเวียนปารีเวียนเมียนการเรียบจอมเฉยชราเมียนจิมทีมวยหรือจิมทีมวยนั่งเป็นเมียนในทางจักรตา informal meeting ก็ผลท้ายมันแม้ในจาการ์ตาเต้นในบกก็ในบกก็นมมวยดังในประเทศอินโดนีเซียในจาวานะไฮเปิลนั้นดังบองพระองค์เชิญเชียร์พระองค์ทรงเชียร์ไปออสการนั้นเกี่ยวกับไม้ดังบัวนั้นจวบเนี่ยกลายเป็นปกโกนาเซียนุกลงอดบานโจรวมในขนมกัมพูชีโพชเนียฮามวยไงตรองไฮเกดดะสมดักเลยลางสมดักใช่หุ่นแสนนั้นไอ้ดอมเคสมพรตัวมุกเนี่ยนั่งคางทงรันรัตนั้งตำนานโกนาเซียนุกนั้งหลวงปกตูมกุมเข้มกนาเนี่ยเปิดได้จวบเนี่ยเปิดบายนั้งพวกยังเข้มกันในขนมนั้งได้ปันมันแม้ในตกนั้ง ให้ขนมเปิลบายนั่งไอ้ดำหุ่นสายกันนั่งไอ้ดำจองสำแนกสำนาวจะมวยไอ้ดำเขียวสำพรไอ้บานปลอมนอมปลอมเดือดมีบองบองก็ได้ดึงในรูนึงเป็นมีไอ้ดำเขียวสำพรมีบองมวยรูนึงเป็นกาลชวนนั่งให้กอดเจ๊ไอ้ก็ได้มันโอ้เนี่ย บ้านนั่งไงบองพระโอนไอ้ดำเคสมพรนะก็ปัจจัยไอ้ดำเคสมพรอัดชลายอัดชลายตอบเจ๊เอก็ได้ไอ้ดำผลสายเจ๊เอก็ได้ไอ้ดำเคสมพรอัดชลายตอบดองจังเวียปารยากาศใส่ละอ่อนประมาณไอ้ดำผลสายนั่งโกโยนเล่ทำใส่สวนพวกร้อยจ่าเจ็งปีตกหนึ่งตัวเวียดาวมันจะบ่มปีปะแมนแตน ดาวทีปีจิมทีปีการนั้นกลุ่มเมียนปุ่ยยวนปุ่ยไอ้ประดมนางยวนอันตรายเทียนเทียนเทศก็โจรวมขนมเปิลนั่งได้ให้จิมทีมวยนั่งให้จุบจุมถนัดเลือให้กลุ่มเมียนจุบจุมการนั้นปะโคนาเซียนุกโลกอดเจงแบบแพะโลกเอาไอ้โลกปกตุ่มกงกับบาทนี้ปีเพียสาบตัวจะมวยไอ้ดอมฮอนไซน์นั่งคราวปีนั้นก็เป็นเตรียมเมียนเกี่ยว working group ในทางหมายยุ่งทำไหมจ๊ะกรมการเงินได้จวนธนาดุขยมนาขยมบาทนั่งปีเพียสาเนี่ยตั้งปีประหารใบจบหายนั่งในจักรตานั้นหลอกโคตรดอมมองผมมวยพลื้อ อับเชงเยสเอต่างอ๋อพี่ฟัวมันเนี้ยมันเนี้ยในตอนการจมพอกรวนไอ้ดอลเมียนกลายมอกเมียนก่อนเราจะเหยียบพองได้ทันในรังเด่งปานเอาจูบจูบเคลียร์นั่งอัดบานเชงเยสเอเวียปาราเจ้หล่อให้อันโดนีซีนั่งเจอเพียกีนั่งเตอร์จิมทีมวยทีปีไอ้อ่ะเนี่ยเข้ามาการทั้งสมสังขัยเป็นทิศดอลจิมทีปี ทางโลกอาลีอาลาตัสในยุคอดีตเจริญมนตรีกระทรวงการบอกการบริเตนอันเชิงเพียกีขมายต่างบวนนั่งปัจจุบันนั้นโลกหุ่นแซนไปประหาตะวันโกนาเซียนุกเจคเนียตะเวงตะเมาเมียนในท่าอัดจองตือจโรมเมหล่อให้เพียกีพวกยมกนาขยมบาทนี้สมออกคนเชลกาออกคนลูกตันสระเดบัน ตัวสควอลท่าสำนักบวชสุธาตะเตยเซินซานักบานปลูกเปียอย่างคลังโดยใช้ให้เพื่อเพียกีพวกยมกนาขยมบาทนี้สำรัดเช็ด
ថាត្រូវទៅដើម្បីបញ្ចប់សង្គ្រាមរ៉ាំរ៉ៃហ្នឹងវាអត់ប្រយោជន៍ដល់ខ្មែរយើងផងពួកយើងខ្ញុំគណៈប្រតិភូរជរបស់ខត្រូវដល់មុនគេត្រូវដល់ចកតាមុនគេទីបញ្ចប់ប្រហែលមានការបង្ខំពីអ្នកគ្រប់គ្រងពួកអំពេញឬចិនគេយល់ថាត្រូវទៅទៅកន្លែងហ្នឹងបានប្រកាសអាសៀនអនុគ្រោះសម្រាប់ប្រទេស ជាងទៅហើយលោកហ៊ុនសែនប្រហែលមានគេបង្ខំដែរហើយទៅចូលរួមនៅចាកាតានឹងហើយពេលហ្នឹងក៏យើងអត់មានឃើញបរិយាកាសរបៀបហ្នឹងអត់យល់ថាប្រហែលអាចចេញជាស្អីបានប៉ុន្តែផ្អប់សំណាងទេវតាលោកជួយគាត់ចេញជាមានបានលទ្ធផលល្អយើងសម្រេចចិត្តថាត្រូវតែជួបជុំគ្នាតទៅទៀតនៅកន្លែងណាមួយដើម្បីរៀបចំ ហើយទៅដល់កិច្ចព្រមព្រៀងប៉ារីហ្នឹងបញ្ចប់សង្គ្រាមនៅប្រទេសកម្ពុជាខ្ញុំប្រកាសរណារខ្ញុំគាត់មិនពិភាក្សាពីការប្រជុំតាមប្រមាណហ្នឹងក្រៅពីការផងនឹងអង្គប្រជុំគេហៅប្រជុំផ្លូវការហ្នឹងក៏មានសម្តេចបវរសេដ្ឋាសឿនថានក៏បានលើកបញ្ហាដែល កងទ័ពយួនរំសាយនៅក្នុងប្រទេសខ្មែរមិនមែនចេញពីប្រទេសខ្មែរនឹងទេហើយលោកសម្តេចលោកប៉ាកែខាងកណ្ឌិតហ្នឹងលោកប្រសពខាងហ្នឹងហើយមានគេជូនព័ត៌មានថា នៅស្រុកខ្មែរយើងពេលដែលយួនកាន់កាប់ហ្នឹងតាមសតិតិដែលគេមានតាំងពីឆ្នាំ 1970 ហ្នឹង មានន័យថា 25% ហ្នឹងគឺជាជនជាតិយួនដែលស្ថិតនៅប្រទេសកម្ពុជាក្រៅពីចិនក្រៅពីស្អីអស់ហ្នឹងហើយលោកបានធ្វើបូបលេខហូតលេខមិនដឹងខ្ញុំគណៈអត់ខាងកណិតខ្សោយមែនតើម្ល៉េះហើយលោកបានប្រកាសនៅអង្គប្រជុំពេញអង្គហ្នឹងថាតាមការសម្ភាសរបស់ឯកឧត្តមហ៊ុនសែនជន់ហ្នឹង នឹងអ្នកបច្ចេកទេសអ្នកសាស្ត្រាចារ្យអាល្លឺម៉ង់ម្នាក់ដែលនៅសាកលវិទ្យាល័យហមបឺកនៅស្រុកអាល្លឺម៉ង់ហ្នឹងឯកឧត្តមហ៊ុនសែនថាប្រហែលមាន 20% បរទេសនៅស្រុកខ្មែរយើងហ្នឹងដូច្នេះលោកបានតាមសតិតិដែលឆ្នាំ 1970 ហ្នឹង លោកបានពិភាក្សាប្រហែលជនជាតិយើងក្នុងរវាងពួកបរទេសទៀតហ្នឹងមានដល់តែ1លានទៅ1លាន5សែននៅស្ថិតនៅប្រទេសកម្ពុជាហ្នឹងអានឹងតាំងពីចិត្តកៅសិបណូមែនកៅសិបប៉ុន្តែ9កៅហ្នឹងហើយឯកឧត្តមហ៊ុនសែនត្រូវតែឡើងមានប្រសាសន៍ ការពារថាមានយួនមួយម៉ានៅក្នុងប្រទេសកម្ពុជាលោកឡើងមកប្រាប់អង្គប្រជុំពេញអង្គហ្នឹងព្រោះមានពួកអាស៊ានពួកអីនៅក្នុងហ្នឹងទាំងអស់កាលហ្នឹងមានភាសាថាមានខ្ញុំប្រកាសណាខ្ញុំចាំច្បាស់ថាមាន45,000ជនជាតិយួននៅស្រុកខ្មែរហើយកងទ័ពកុំដឹងដល់អញ្ចឹងខាងអគ្គរដ្ឋទូតសូវៀតគេឈប់សូវៀតហ្នឹង89គេទៅជាសហព័ន្ធរុស្ស៊ីហ្នឹងគេឡើងមកឆ្លើយដែរក៏ប៉ុន្តែគេឯករាជ្យអាចឆ្លើយថាវាមានជាង100,000ជនជាតិយួនហ្នឹងបើប្រអងពិភាក្សាទៅបងប្អូនពិភាក្សាទៅកាលណាគេនិយាយជាង 100,000មានន័យថាអាចដល់1លានឬ1លាន500,000ប្រហែលសែនម្ល៉េះហើយសូវៀតហ្នឹងជួយយើងច្រើនណាស់មែនទែនដូច្នេះហើយគេហើយបានសុំថាសុំឲ្យពេលបោះឆ្នោតសុំឲ្យឆែកមើលថានរណាខ្មែរនរណាមិនខ្មែរអង្គការពេលប្រជុំពេញអង្គហ្នឹងគេបានសម្រេចថាពេលយើងចុះទៅចុះឈ្មោះហ្នឹងគេនឹង ឆែកមើលថានរណាខ្មែរមិនខ្មែរបញ្ញុំដឹងហើយកាលហ្នឹងអង្គការសហជាតិអ៊ុនតាប់ហ្នឹងអត់បានបំពេញកិច្ចការទាំងអស់ហ្នឹងទេខ្ញុំបាទគាត់ខ្ញុំបាទគាត់សង្ខេបប៉ុណ្ណឹងពីរឿង
ហើយក៏មានពួកហ្វុនស៊ិនប៉ិចចេញទៅជាមួយនឹងដែរម្ល៉េះហើយនាំឲ្យអន្តរជាតិគេធ្វើអន្តរាគមន៍នៅក្នុងក្របខណ្ឌនៃកិច្ចព្រមព្រៀងប៉ារីនឹងហើយខ្ញុំប្រកាសណាខ្ញុំអាចកាលនឹងអាចនៅស្រុកខ្មែរជាន់នឹងដោយគេនិទាននឹងអត់មានសេរីភាពម្ល៉េះហើយសម្រេចចិត្តចេញទៅជាមួយសមាជិកសភានៃគណៈបកប្រជាធិបតេយ្យសេរីនិយមប្រពុតសាសនានឹង5នាក់ហើយក៏មានពួកហ្វុនស៊ិនប៉ិចចេញទៅជាមួយនឹងដែរម្ល៉េះហើយនា
hai đầm ná ca đánh lạc thi phía tập tây sẽ rây bà hút bác đại cha nơi khăn ông rọt phòng nông nhớ ọt miên cực rõn mình bà chụp bóng nên quý ta thơ bác cả nạ bạc bạc trắng khuôn ái nâng á ám ẩm nát tờ la ca có ọt phía kết ọt miên ai kỳ rịch ọt ai kỳ rịch sẽ phía có ọt ai kỳ rịch vì tôi rọt phòng nông nhớ ọt mà lọc cách trọng tâm bà rì nó có nơi miền sắp lập phía vì bố nơi khăn ông nâng kì miền cha vì rương lạc thiết chế tập tây chế bì xe tập bọn lạc thiết chế tập tây nâng ai miền tổ la ca ai kỳ riêng nì tệ và nhạt nâng ai kỳ riêng vì còn ta xong sắp khai bà nâng miền nây tha sắp lập phía mấy cách trọng tâm bà rì nâng nơi tầm miền to có bàn tay là ná để có vật chung ông ca đồng đang ông ca dạng chi chiết nâng và tên răng đọc bầm bấy đình bàn trà nơi không nâng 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 ọt miên đá nơi nơi khẳng cỏi nó và tên đọc bầm bấy nâng là ná từ chưa anh kia châu máu riêng rõ thập bá tiên là mình thơ ấy miên tờ bà tên nam muối nơi không chồng nào nâng ai lược bà nhà hà nâng bàn rứ nơi miên anh ấy còn lược thì muối thì nâng chồng bàn chừng nghiệp rứ phía khí đại hạt lệ khay phía khí khmai nhầm chồng nhé hạt lệ khay này kết phong phiên tà rí nâng ai sống ở kế lược bà nhà hà thằng bà má nâng lai màu vinh miền ấy thả rồi nạ xe chia trong đó phía chia bộ rọt khmai mà toàn nó lột ở lại thế nâng phân hình tách chọn cao nâng cao cách vòng biển Bà Rì nâng xâm đại công bà nâng chia nẹ chia bà phát thiên này cái nạ bà này cho là nà nâng hay không bà cả nà không bán thất nơi chia nụ bà thiên xâm đại bà vò dễ thá lục chạ thà nái miền này đặc trong nơi ruột nơi lại lo hay chạm tới xin ai xâm đại công bà thật tới lớp bà nhà hà nâng ngược xong ở bà quân bà ống còn được chọc vì rương nâng khăn ông sẽ bỏ lập hiếp này cách phương phương bà rí nâng nà ná để ai ta có bà chôn bàn đi xong tất nâng chừng riếp thật tâm lược tìm mùi là nhóm lược bà nhà hà này xong mọc côn Tại sao ta đo miên ca từ chùm điệp liệt tưởng áo sinh chân chân ai đóm ai xong mà xong nô bí xong nô bàn này ai đóm chân ai xong nẹ chô rùm miên xong nô ai xong chào xua tầm đón tới và ai xua xong ngọt tầm đón xong chìm rực xua ai đóm nhưng bà cầm chi xong ná nhưng xong xua anh chắc bà xong chi Campuchia có đôi chi phá tê hát thát lịch hay tầm ó rùm kì nia phương rừng cách phòng riêng xong tập thiệp thì Krom Paris xuất đây tại đi Campuchia đây bà tết đó chìm bọc Campuchia Krom vì bọc Campuchia Krom bà chìa bọc Khmer có chân chết Khmer Campuchia chân chết Khmer đây và ta đã phải xong tập thiết Khmer ở Campuchia cho tập Khmer ở Campuchia Krom vĩnh để cùng phụng tế miền cao rùm lộp sức tì rọt thay của bà Việt Nam anh chứng ta phải dạng bệnh đó ở đồng xong xong vô xua bình đẳng bạc chìa bà thám khiêm ca nà xong quanh cùng và thê ra nó thê ra khúc phá ông nâng xong cổ rục ai đọc đom xuân dục bé nâng xong cổ rục ai đọc dân đà rô nâng nhiều cái tiêu thằng họ đã bàn chơi rùm mà chung phố khi nhóm bàn chạp bà rộm nâng bật xác bỏ ai gọt đóm xin dụ bè mánh để lục miên xuân rạc gật thà dì tì bánh hà xa phô lập hiếp xin tì xa nhà tì công quà rì mà phay bây tù lạ nô miên nô lời khi nhóm miên chùm nạp bà rộm mùi ạc đóm hay chong chùm riêp xu ạc đóm thà chốt bờ xin tù lạ cá mân ai gà rì xa phía chiết có ớt ai gà rì ca nghe thơ tờ tám trông tờ tám buộc hay sự phô lập hiếp thì không phải nâng nâu tầm miền tế bật tế đề tiệm phôn bằng ớt tẹn đọc bầm bấy để cho hát tầm lịch khay ở bì sọc mẹ ở tuần miền ai gửi dục hiếp mẹn tên phân nạc tế ở rõm phân nạc sự tị bọc chìa bà rõm ta bà xin chìa bánh hà nâu tầm miền chứng xưa ta bất tế hát thật lệ khay nâng xác của mòn ra chết có ách miên lập tập hiếp chùa dương đòi vị thị ná rư có
có ai lúc đại chùa dương này ớt bà xin cầu này nâng việc khôn thô lăng em đó bà xô mạch ập Khiêm bà con xong bật hai mình thích mình chạy tọp trong xâm đô trong phẩm án cao đầy rương cách rôm riêng bà rí ná dưỡng ban cao đầy ôn cắp thật nơi sọc dưỡng mà căn cắp sọc dưỡng nâng miền này thà nông cách rôm riêng bà rí miền này dễ thà ốt đâm krom bực xa chiết đài và cô na xe hàn úc lục chiếc rạp bật thiến nâng ông ca xa hạp chế chiết nẹ krop krom nẹ đập nôm và tế dưỡng là hốt ở đó miên rọt hạp bì bà sọc chế bạp miên kịch miên ca chế chân đài ông ca xa hạp chế chiết đọc bàn bổng bênh tam kịch prom riêng bà rí anh xong khăn chiên kế cứ bóng phô nâng ọc nê chế riêng ấy cứ bóng mẫu con tốt tăng buôn việc kì nâng đó là cái lớp nâng rồng sai hay vật vấn thể hiện được ngọn nâng đàn bấy ở chỗ ở miền vị trí chỉ việc ông ca sắp chỉ chết thư ọc bán đòi xa khmai của họ mình phóng ở quật chỗ thật nông đồng bón truột vì nết vì con tốt nâng hay khang thiệt kì phnom penh ấy của mình phóng ở đòi xa dô lê vì khmai của họ mình phóng ở chỗ ông ca sắp chỉ chết chỗ từ căn cắp đồng bằng nâng hay truột bị nứt còn tốt nâng cô khang của nông tính ấy có ọt áo ấy ọt prom áo ấy ông ca sáp chỉ chết truột xong đách bà bò sẽ tha tập tay sơn sán đồ chờ lục tàn xá rã lục bán miền bà xá bán phù bìa chả rán tới sná prap lục akashi yu sá si akashi nâng nâng lục ổt đám sân ấy sân đẹp sân đề mê bần chìa ca còn tốt ông ca sạp chết chết nâng thà sống ao dốc con tốt rà nạ xe chết trong đó phải chết vô rốt khmai nâng con tốt phân dịnh bách đại prom ao kê trua trua thờ hai nâng prá đàm bây tớ bằng không ao khmai gà hôm bài thuyền nơi đồng bọn bọc luôn hai bơ kà nà khang kà nạ tạp chết chốn ní chô rúa mà nâng nở tập xài tới đàm bây tớ bằng không khmai gà hôm ao bài thuyền nâng có phần tái xâm nai tầm tầm má nâng ông ca sát chết ọc chlòi trong bậc khả nạc nhóm bàn chuộc lục Sanderson mà đón nơi xâm đề sách mối đại lục và thiên nhiên tập thầy cổ rê càng bốn bàn quả bạch chung đàm bây sọc Timor Leste nâng bàn chuộc lục Sanderson có xua quốc kỳ rương nâng thấy bàn mình gió tầm nọ sài nâng đành chìa đồng nọ sài mùa giang là ơ đàm bấy bằng cách thì vô nông ơn rã ca nâng ơn ca sạp chi chết thôi bằng cách là thiếp chi thật tây con tọp chết và lý chết xây xây ơn nâng hay ơn ca sạp chi chết ọp dọc bởi sân ná ca nâng dương miên con tọp mới phải vô con tọp ơn ca sạp chi chết mình mến chi ơn con tọp ơn rã cung chi con tọp rã xa xong thịp hiệp kế ai dọc con tọp tầng pi nâng rư tầng bay bực phnom penh kê prao prom tư chỉ còn tọp chiết mối tư bằng khao mau khmai khao hóm bài thuyền đồng bọn bọc luôn lục sân đà sân có chlai mần chú bác pi chnam môn thích nhóm bà cạ rà nạc nhóm bác bàn tư dì bốn kê hai tư bà chung kê lại mối nâng kê đạc nhóm cà ná nhóm bác nâng nông sau đó kia mối đã bay là bán cái hàng Pate này Nhật Bản Japan House hay về trái đón lục Yoshi Ashikashi nữa chia bờ thiên này sau đó kia nè chia ca của xóm xóm từ chuyên nghiệp xua quát hay miền mặt phe Nhật Bản mà nhé quát chia đầm nàng riêng nơi nâng đá ban cho rùm tới chùm mùi nhóm bà cà ràng em xong xua được quát rương nâng tiệt môn đồ bốn có áp hiên xài cho bà luật rồi bà khó mà quát xài quát tha đòi xa quát khlạch về tới chìa cho bốc cho báo nơi bà tế Campuchia dưỡng nhóm cà ràng em đoán vì xài được quát vinh tha
Look, I don't talk out your boat to ball, like Chama Pond, Boric, I will pull. At the end of the right one, I'm my journey, me and the boat to ball, Chnam Guy will pull. Cup and tide, I saw Kako, some Kyum Nakyum at the end of the way. Me and Ren Chiran, then they put some type of also tart of Tyson Tan Ban Snide and by Doss Rai, Panyahan is of my JP set. ដែលបីប្រយោជន៍ខ្មែរហ្នឹងដែលអង្គការសហគមន៍ជាតិអត់បានបំពេញហ្នឹងមួយទី២ពីរឿងរូបិយប័ណ្ណនេះរូបិយប័ណ្ណនេះមានន័យថាលុយខ្មែរយើងហ្នឹងដល់ព្រះអង្គធំជាហើយយើងនៅប្រើដុល្លារដូចជាលុយរៀលខ្មែរហ្នឹងវាមិនដែលមានប្រទេសណាមួយប្រើលុយពីរបៀបហ្នឹងទេកាលណាយើងឯករាជ្យពេញលេង យើងប្រើលុយរៀលហូចសម្ដេចបបោសិដ្ឋាធិបតីសុនសាទព្រះអង្គទ្រង់ជាហើយជាប្រធានជាទេសាភិបាលនៃធនាគារជាតិលោកបានស្នើទៅអាកាសីដដែលហ្នឹងទៅអង្គការសហជីវជាតិដដែលហ្នឹងថាសូមឲ្យយកលុយដុល្លារទាំងប្រមាណដែលចាយវានៅប្រទេសខ្មែរយើងហ្នឹងដាក់ទៅក្នុងធនាគារអន្តរជាតិមួយដើម្បីត្រួតត្រងតម្លៃនៃ រៀលហើយយើងអត់មានផលប្រយោជន៍អីពីព្រោះកាលហ្នឹងលុយរៀលហ្នឹងក៏ខាងភាគីភ្នំពេញថានៅក្រុមក្រមក៏ប៉ុន្តែរៀលហ្នឹងជារូបិយប័ណ្ណនៃរបស់ជាតិយើងហើយក្នុងហ្នឹងទៀតអង្គការសហជីវជាតិអត់បានបំពេញជាការស្រួលធ្វើជាងអីទៀត นอมเอาយើងមានបញ្ហារហូតមកដល់ឥឡូវយើងអត់មែនតើយើងមិនឯករាជ្យពេញលេងពីព្រោះយើងប្រើលុយដុល្លារដែលមិនដែលមានប្រទេសណាទៀតដែលប្រើរបៀបហ្នឹងនេះទី២ទី៣រឿងអ្នកភៀសខ្លួនអានឹងទៀតនេះខ្ញុំកណាតកាលហ្នឹងចូលរួមផ្ទាល់ក្នុងកិច្ចព្រមព្រៀងប៉ារីសត្រូវមានចាថាឲ្យអ្នកភៀសខ្លួនតាមជាង៣សែន អ្នកដែលនៅតាមជាដែនថៃហ្នឹងចូលមករួមកម្មវិធីឃោសនាបោះឆ្នោតនិងបោះឆ្នោតក៏ប៉ុន្តែយ៉ាងតិចណាមានមួយម៉ឺនអ្នកដែលមានទៅភូមិនិវត្តមិនទាន់ពេលវេលាម្ល៉េះហើយអត់បានចូលរួមឃោសនានិងបោះឆ្នោតនេះគឺការអយុត្តិធម៌នៃអង្គការសហប្រជាជាតិមួយទៀតអានឹងរឿងតាក់ទងជាមួយថៃជាច្រើនទៀតពីព្រោះគេចង់ បានបញ្ចោតទៅស្រុកគេគេឲ្យដឹកអ្នកភៀសខ្លួននឹងតាមឡានឈ្នួលរបស់គេខាងពួកយើងខ្ញុំនេះពួកយើងខ្មែរនេះសូមឲ្យគេជួសជុលផ្លូវអាទិត្យភ្លើងអានឹងជាប្រយោជន៍ខ្មែរប៉ុន្តែវាអត់ព្រមម្ល៉េះយើងនៅបញ្ហាអត់មានអតីតភ្លើងរហូតមកដល់លើគាត់ឲ្យសូមឆ្លើយទៅសំណួរលោកបាទដូចខ្ញុំបានជម្រាបមុនមិញហើយនឹងថា ត្រូវមានអាណាម្នាក់ទៅចោតប្រកាន់ពីរឿងអស់ហ្នឹងពីព្រោះមែនតើវាខុសរដ្ឋធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញយើងហ្នឹងបានចាក្នុងការគ្រប់គ្រងរបស់អន្តរជាតិនៅឡើយទេកាលហ្នឹងតែយើងកំបោះឆ្នោតហើយអន្តរជាតិនៅនឹងឡើយម្ល៉េះហើយមានន័យថាសភាកនីតិបញ្ញត្តិហ្នឹងក៏អត់មានឯករាជ្យ អំណាចតុលាការក៏អត់ឯករាជ្យម្ល៉េះគេព្រោះផ្ទុយពីរដ្ឋធម្មនុញ្ញម្ល៉េះហើយត្រូវតែមានអន្តរាគមន៍ពីកន្លែងណាមួយក៏ប៉ុន្តែគេអាចឆ្លើយមកថារឿងអស់ហ្នឹងជារឿងខ្មែរអាហ្នឹងពិបាកប៉ុនដូចខ្ញុំបានជម្រាបមិញហ្នឹងយើងអាចភាគីខ្មែរដូចជាខាងភុនស៊ីងប៉ិចដែលសម្ដេចកងប្រាជាព្រះប្រធានហ្នឹងនឹងក៏ចូលរចរបស់ខហ្នឹងអាចជាហត្ថលេខី អាចស្នើទៅសហប្រធានទាំងពីរដូចជាឥណ្ឌូនេស៊ីនិងបារាំងហ្នឹងអាចលើកបញ្ហាទាំងប្រមាណហ្នឹងឲ្យគេដឹងឮហើយសូមឲ្យគេធ្វើអន្តរាគមន៍ជាពិសេសយើងមិនដឹងថាវាសនាថាលទ្ធផលបោះឆ្នោតកៅ2018នេះវាមានការផ្លាស់ប្ដូរយើងមិនដឹងថាស្ថិរភាពមានយ៉ាងម៉េចម្ល៉េះហើយទៅ ប្រទេសទាំងអស់ហ្នឹងត្រូវតែយកចិត្តទុកដាក់ហុចមានក្មួយមួយទៀតសួរអីនឹងភ្លេចបាទហើយកិច្ចព្រមព្រៀងប៉ារីនិយាយថាប្រជាជាតិកម្ពុជាបច្ចុប្បន្ន
อดมีนยี่ปีบางคนขมายครองเป็นบางคนขมายครองบานทึกชราญถึงอวัยวะเดลปองนั่งบางคนเดียนเดียดขมายครองนั่งบางปุกปีกาปีสัตว์มนุษย์ให้บางคนขมายครองดังในสหรัฐอเมริกาแต่เกิดโจทย์ต้ององค์การสหประชาชาติได้นั้นอันนั้นเกี่ยวปุกปีชราญน้อมเอาอันระชีตเกี่ยวกับจตุกดังอันนั้นได้ยื่นตรีบ่งปิงกลมชบกลมช่อเลือกปัญหาสัตว์มนุษย์ในกัมพูชากราวนั่งอันนั้นเจตัวในที่บ่อยยื่นเวียนมันในขนมกรอบคันกับกลมเฟียงปารีแมนปันไปยื่นขมายยื่นในนี้เริงปังเมียนไอกระเรียกรบกรอนอำนาจกรบกรอนยื่นอาจช่วยบางคนขมายกราวโดยจึงเชียบเสียบและก่อนตุลาการขมายกับหอมนี่ก็ยื่นอดมีนไอเกรกเป็นเล้งไปพัวขนองเรื่องแดงไปเพียซาจาวขมายกับหอมนั้นแกอดเอาเงยไปมนจัดสับพรามหายนึงกร้อยจัดสับบมบุญมันจังเนี่ยเมียนในท่าแกงใส่เอานึงรวยคล้วนจันในเอานึงรวยคล้วนขมายกับหอมเมียนแต่สมัยกาขมายกับหอมจัดพรามดอกจัดบมบุญหายย้อนมากันกับนั้นก็รวยคล้วนเรื่องต่างอ่อนนั้นเด็กเก่งปรุงเพียงบารีนั้นแม้แต่แต่ตรงต่างอ่อนนั้นเสร็จมันนึกขมายกับหอมนั่งยวนเฉลียนเปลี่ยนในประเทศขมายก็ปั่นใต้ประหยัดอันตรายเชียดแม้ประหยัดยืมโดยการชนะมจัดสับจัดสับจัดสับพรำนั้นสมัยบวรสิทธากบาลเทืออันตรายกรมจิตร้ายดำใบดอกสายปัญหาขมายให้เกมันเสด็จดังลือด้วยนะปันโลกดอมสันในหุ่นลงนอลนั้นกุลโลกการนั้นโลกพร้อมเชงจ่าเชงปีสกมาเยอะนักปีนเป็นนั้นดามใบอ่อยเมียนพลอยมวยขนมกาผงรูปผงรวมเชียดนั้นดามใบปิจาวขมาเยอะก็ปันแต่แกงนี่แบบเธอแกงแต่งอนโลกจองเชงการนั้นโลกสมัยบวรเศรษฐาตะเพยเซนซานบานตะชูบโลกดอมสันในนั้นได้ให้บานสนาไปเรื่องนั่งไปดมนอสไรเมียนรวบรวมเครียดมารวบรวมเครียดโรเวียงสำนักเสียนกนั่งไอวระชนนามวยดังในพนมเป็นนั่งอาจในเย่ปานจะมวยประกอบนาเสียนกก็ปั่นตาแกงสลายตอบตัวสำนักบวรสิทธาตัดไตหลังเป็นการนั่งลูกคิสินเจอร์นะท่าอดอมลูกอดอมสันในลงนอลน้ำเชียที่ประเทศในตะไคร้ก็เป็นแต่เปียเกกิธา strong man ภาษาปารังลมฟอร์มในธาโลกในจินเนี่ยคลางคลาในลายมาลองให้อับบานดำนอสไรโดยซาเรืองชมประกาศนักยังก่อนสมปิดตันนันสันไอ้สมปายกุมเลียมาดองเทียดให้จำเรียบเรียบบองพองหนึ่งออกจ้าลงในสนับเจติมันเตรยกำปิติฟซ้ายในวิชุสำเลงกำปิจิกรามแต่บานซ้ายจูนลงในสนับเลเปนิจับตั้งก่อนเลยสมลงแนวนี้รองจำสนับกำปิติฟซ้ายหนึ่งอันบอดเมียนระบอยเย็นขยมที่เรียงรอทั้งไงตามระยะเกหันตมปอ www.vokk.net เนียงขยมไทยสุจิตตาพร้อมแก้งสะตาไรในกรมทรายแต่งอ้อโซมออกก้นนึงโซมจึงเรียบเรียง